បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយនឹងប្រិមិត្តដែលតែងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅថ្ងៃនេះដែរគឺខ្ញុំនឹងវិលនឹងមានកម្មវិធីថ្មីមួយទៀតហើយសម្រាប់បងប្អូនដែលចង់ធ្វើការរក view ហើយឬក៏អាចសម្រាប់បងប្អូនដែលធ្វើ YouTube ណាដែលគាត់ត្រូវការ view ឬក៏គាត់អាចធ្វើការដកលុយបានតាមរយៈអ្នកនៅស្រុកខ្មែរយើង AVA ឬក៏ Win Through Money ណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងមុនទៅដល់ការបង្ហាញរបស់ខ្ញុំបាទបងប្អូនជួយចុច Subscribe ទៅលើ Channel របស់ខ្ញុំទាំងពីរទៅបាទបងប្អូនគ្នាដូចបានខ្ញុំបានធ្វើការដាក់នៅខាងលើអញ្ចឹងបាទបងប្អូនជួយចុច Subscribe ម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗរាល់ការខ្ញុំបានអាប់ឡូតទៅបងប្អូននឹងទទួលបានមុនគេតែម្ដងបាទហើយកុំបងប្អូនកុំភ្លេចបើកនៅសញ្ញាកណ្ដឹងនៅត្រង់ចំណុចនេះដើម្បីទទួលបាននៅការជូនដំណឹងរាល់ការខ្ញុំបានធ្វើការអាប់ឡូតវីដេអូទៅបងប្អូននឹងទទួលបានមុនគេតែម្ដងបាទអូខេចឹងកម្មវិធីនេះគឺវាមានឈ្មោះថា We4U ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចចូលទៅ down តាមរយៈ link នៅខាងក្រោម description ឬក៏បងប្អូនអាចចូលទៅកាន់ ទៅកាន់ Play Store ក៏បានដែរបងប្អូនគ្នាបាទអូខេអញ្ចឹងដោយសារតែខ្ញុំបានធ្វើការ download វារួចរាល់ហើយបងប្អូនគ្នាបាទខ្ញុំបានធ្វើការ download វាជាមួយទៅនឹងតែបងហើយបាទអញ្ចឹងបងប្អូនគាត់តែវាយពីថា We4U គឺនឹងចេញជាទម្រង់បែបនេះបាទបងប្អូនគ្នាបាទអូខេអញ្ចឹងនៅពេលដែលខ្ញុំបានធ្វើការ download We4U រួចរាល់ហើយបាទបងប្អូនគ្នាបាទខ្ញុំចុចទៅលើពាក្យថា open តែម្ដងបាទអូខេអញ្ចឹងវានឹងនាំយើងមកកាន់នៅក្នុងទម្រង់មួយនៅក្នុងការ register ណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះបងប្អូនអ្នកគ្នាបាទមកដល់ត្រង់ចំណុចនេះគឺវាទាមទារឲ្យយើងធ្វើការ log in ជាមួយនឹង Google ណាបងប្អូនគ្នាបាទនេះបងប្អូនទាំងអស់គ្នាឃើញបងប្អូនគ្រាន់តែធ្វើការ click នៅត្រង់ប្រអប់ត្រង់ចំណុចនេះមកបាទបងប្អូន click ឡើងប្រអប់នេះមកបាទបន្តមកទៀតបងប្អូនចុចលើពាក្យថា sign in with Google បាទបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ញុំចុចលើប្រអប់ត្រង់ចំណុចនេះតបនេះខ្ញុំចុចលើពាក្យថា sign up with Google អូខេអញ្ចឹងធ្វើការរងចាំបន្តិចបងប្អូនគ្នាបាទអាស្រ័យទៅលើអ៊ីនធឺណិតបងប្អូនបើសិនជាអ៊ីនធឺណិតបងប្អូនដើរលឿនគឺវានឹងលឿនបាទដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំវារៀង slow បងប្អូនគ្នាបាទអូខេអញ្ចឹងធ្វើការរងចាំណាហើយបងប្អូនដែលសម្រាប់ដែលគាត់តែងតែពេញនិយមក្នុងការរកលុយតាមប្រព័ន្ធ online ឬក៏បងប្អូនចង់រក Subscribe ណាបងប្អូនគ្នាបាទនេះជីសម្រាប់នៅក្នុងនេះគឺបងប្អូនដែលសម្រាប់បងប្អូនដែលចង់រក Subscribe បងប្អូនអាចចូលទៅខាងក្រោមនៃវីដេអូមួយនេះបាទហើយចុចចូលទៅខាងក្រុម Telegram ទៅបងប្អូននឹងទទួលបានក្រុម Telegram មួយសម្រាប់ក្នុងការ Subscribe តែម្ដងបាទអូខេអញ្ចឹងធ្វើការរងចាំបន្តិចបងប្អូនគ្នាបាទដោយសារតែអ៊ីនធឺណិតវា slow មែនតើបាទបាទចាំមកដល់ក្នុងទម្រង់នេះគឺវាឲ្យយើងធ្វើការរើសនៅ Gmail ណាបើសិនជាបងប្អូនមាន Gmail ច្រើនគឺវានឹងទាមទារឲ្យយើងសួរយើងត្រូវតែយើងជ្រើសរើសនៅ Gmail មួយណាតែនេះដោយសារតែនៅក្នុងទូរស័ព្ទរបស់ខ្ញុំគឺវាមាន Gmail តែមួយណាបងប្អូនគ្នាបាទគឺវាមានតែមួយអញ្ចឹងគឺវាឲ្យយើងធ្វើការ select យក automatic តែម្ដងបាទអូខេអញ្ចឹងខ្ញុំចុចទៅលើនេះបាទចុចទៅលើ Gmail មួយនេះបាទអញ្ចឹងវានឹងធ្វើការ register ជាមួយទៅនឹងកម្មវិធីហ្នឹងជាមួយ app ហ្នឹងជាមួយនឹង Gmail យើងតែម្ដងបាទចឹងសម្រាប់នៅក្នុងនេះគឺបងប្អូនគឺពិតជាងាយស្រួលមែនទែនដោយសារតែ We4U នេះគឺជាកម្មវិធីរបស់ខ្មែរយើងណាបងប្អូនគ្នាបាទតែជាកម្មវិធីមួយដែលជួយរកនៅ view ឬក៏ការរកលុយតាមរយៈការមើលនៅវីដេអូរបស់គេដើម្បីទទួលបាន point ត្រង់ចំណុចនេះដើម្បីទៅបដូរទៅជាសាច់ប្រាក់ណាបងប្អូនគ្នាបាទpoint ត្រង់ចំណុចនេះគឺជាបដូរទៅជាសាច់ប្រាក់ណាអូខេអញ្ចឹងដោយសារតែអ៊ីនធឺណិតខ្ញុំវា slow មែនទែនបងប្អូនគ្នាបាទអូខេអញ្ចឹងពេលដែលចូលនៅពេលដែលយើង sign in ចូលនៅក្នុងជាមួយ Google រួចរាល់ហើយគឺវានឹងចេញទៅជាទម្រង់បែបនេះណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនក៏លេខមកមើលត្រង់ចំណុចនេះមុនដំបូងគេបាទបងប្អូនក៏លេខមើលត្រង់ចំណុចនេះណាបងប្អូនគ្នាបាទកន្លែងរូបមនុស្សហ្នឹងកន្លែង referral ហ្នឹងបាទអញ្ចឹងបងប្អូនចុចលើត្រង់ចំណុចនេះដើម្បីធ្វើការដាក់នៅកូដដើម្បីទទួលបាន point បន្ថែមណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចយកលេខកូដត្រង់ចំណុចនេះបងប្អូនដែលកំពុងតែមើលនៅវីដេអូរបស់ខ្ញុំណាបងប្អូនអាចយកលេខកូដនៅត្រង់ចំណុចនេះបាទដើម្បីយកមកធ្វើការបំពេញនៅត្រង់ចំណុចនេះណាមិនមែនបងប្អូនយកលេខកូដខ្លួនឯងយកមកបំពេញទេណាគឺយកលេខកូដអ្នកណែនាំយកមកធ្វើការបំពេញណាបងប្អូនគ្នាឲ្យតត្រង់ចំណុចហ្នឹងអញ្ចឹងបងប្អូនដែលកំពុងតែមើលនៅវីដេអូរបស់ខ្ញុំគឺបងប្អូនយកលេខកូដនៅត្រង់ចំណុចនេះធ្វើការមកដាក់ចូលបំពេញនៅត្រង់ចំណុចនេះណាបងប្អូនគ្នាបាទយកមកដាក់បំពេញនៅត្រង់ចំណុចនេះដើម្បីទទួលបាននៅ500 star បាទ5000 star បន្ថែមណាបងប្អូនគ្នាបាទចឹងបងប្អូនត្រូវយកលេខកូដរបស់ខ្ញុំដែលខ្ញុំបានធ្វើការបង្ហាញនៅលើអេក្រង់ហ្នឹងមកដាក់ត្រង់ចំណុចហ្នឹងដើម្បីទទួលបាន500 star នេះត្រង់ចំណុចនេះបងប្អូនគ្នាបាទអូខេហ្នឹងជាចំណុចមួយបាទហើយដល់ត្រង់ចំណុចនេះបងប្អូនអាចធ្វើការណែនាំមិត្តភ័ក្តិបងប្អូនបាទណែនាំមិត្តភ័ក្តិបងប្អូនឲ្យធ្វើការចុះ download app ហ្នឹងហើយយកលេខកូដហ្នឹងទៅឲ្យកាន់មិត្តភ័ក្តិបងប្អូនម្នាក់ទៀតផ្សេងទៀតបាទប្របែកចែកគ្នាអញ្ចឹងណាបងប្អូនគ្នាបាទអូខេ
chẳng dương mà mơ bị ca rớt lôi mùi bia vĩnh đôi ca mơ nơi video nè một một khné bạn đôi ca mơ video rồi có ca cho subscribe nè một một khné bạn chẳng trong thời ca bằng hai bông phổi là trong chừng này chọn muối muốn kế bà trong chừng này tầng ó năng bà chắc trong xong bằng hai mùi nè ok chẳng nhâm thời ca bằng hai trong chừng này history bà history này cứ chưa bộ vọt là không ca ở đại dươngประวัติca rồi có dương sản phẩm là không ca trong chừng này cứ bàคือมีสปอนเซอร์บ่าจังบัดสปอนเซอร์จ๊อบบ่าcái nàyคือวิมีประหารយើងថាការយើងក្នុងមួយថ្ងៃហ្នឹងរើបប្រមាណម្សិលមិញរើបប្រមាណដោយតែผมម្សិលមិញគឺខ្ញុំអត់បានធ្វើលេខជាមួយវាហើយក៏បានចូលបើកមួយវាដែរសម្រាប់ថ្ងៃហ្នឹងបាទអញ្ចឹងខ្ញុំមកដល់ត្រង់ចំណុចនេះបាទកន្លែង subscribe កន្លែង subscribe នេះគឺជាកន្លែងអ្នកបងប្អូនត្រូវចូលទៅ subscribe ដើម្បីទទួលយកលុយណាបងប្អូនគ្នាបាទចឹងការ subscribe បងប្អូននៅក្នុងនេះគឺបងប្អូនទទួលយកលុយណាចឹងឧទាហរណ៍ចឹងបងប្អូនឃើញហើយត្រង់ចំណុចនេះមិញគឺ00ណាបងប្អូនគ្នាបាទចឹងខ្ញុំចូលទៅមើលនៅវីដេអូគេមួយចូលកន្លែង subscribe បន្ទាប់មកទៀតខ្ញុំចុចទៅលើពាក្យថា subscribe ត្រង់ចំណុចនេះបាទខ្ញុំចុចទៅលើពាក្យថា subscribe នេះណាអូខេចឹងចុចទៅលើ subscribe នេះគឺបងវានឹងនេះគឺយើងនឹងទទួលបានបាទគឺយើងនឹងទទួលបាន120 star ណាបងប្អូនគ្នាបាទ120 star ហើយនឹងចំនួនទឹកប្រាក់បន្ថែមទៀតនេះហើយចំនួន second របស់វាគឺ45 49 second ណាបងប្អូនគ្នាអញ្ចឹងនៅពេលដែលបងប្អូនមើលចប់ទើបវាឲ្យយើងចុច subscribe ហើយឲ្យយើងធ្វើការចុចទៅនឹង receive ណាបងប្អូនគ្នាបាទអូខេអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការចុច subscribe ទៅលើ channel របស់ខ្ញុំបាទសូមបងប្អូនជួយចុច subscribe មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការខ្ញុំបានធ្វើការ upload ទៅបងប្អូនទទួលបានមុនគេតែម្ដងបាទអូខេអញ្ចឹងធ្វើការរងចាំមកវាឲ្យវាជប់ឲ្យវាគ្រប់ second នៅវាទៅកាន់បានកំណត់ណាអញ្ចឹងវានៅសល់18 second ទៀតណាបាទអញ្ចឹងនៅពេលដែលវាបានលោតចប់ហើយអញ្ចឹងវាដាក់ please subscribe the channel and tag the check បាទចឹងយើងចុចលើ subscribe នឹងមកបាទបន្ទាប់ពីយើងបានចុច subscribe ហើយយើងចុចទៅលើពាក្យថា check បាទត្រង់ចំណុចនេះដើម្បីឲ្យវាកម្មវិធីហ្នឹងគឺគេចាប់ណាបងប្អូនទាំងគ្នាបាទអូខេចឹងធ្វើការរងចាំអូខេចឹងដាក់ subscribe រួចរាល់ចឹងត្រង់ចំណុចនេះធម្មតាតែកម្មវិធីដែលរកលុយបានគឺវាតែងតែមាននៅ ad ពាណិជ្ជកម្មណាអូខេចឹងខ្ញុំធ្វើការបង្ហាញតែមួយនៅវីដេអូនោះទេបាទមួយ subscribe នោះទេបាទខ្ញុំចូលទៅមើលនៅក្នុង like history នេះវិញបងប្អូនឃើញទេត្រង់ចំណុចនេះគឺខ្ញុំបានធ្វើការចុច subscribe មួយណាបងប្អូនគ្នាបាទការចុច subscribe មួយខ្ញុំទទួលបាន star 120 star ចំនួនទឹកប្រាក់គឺ 0.0048 អញ្ចឹងនៅពេលដែលយើងចុច subscribe គឺវាទទួលបាន2ណាបងប្អូនគ្នាគឺទទួលបាន2 3ចំនួនstar និងចំនួនទឹកប្រាក់ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនបើសិនជាបងប្អូនមានពេលទំនេរបងប្អូនអាចធ្វើការចុច subscribe ឬក៏ធ្វើការមើលនៅវីដេអូរបស់គេដើម្បីទទួលបាននៅទឹកប្រាក់បន្ថែមណាអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះកន្លែងពាក្យថា play បាទកន្លែង play នេះគឺយើងធ្វើការ play ដើម្បីយក star ណាបងប្អូនគ្នាបាទអញ្ចឹងដូចបងប្អូនដឹងស្រាប់ហើយនេះគឺវាជា sponsor សម្រាប់នៅក្នុង ad ណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើង play ត្រង់ចំណុចនេះវា60 second គឺយើងនឹងទទួលបាន60 star ណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំមិនធ្វើការ play ទេបាទបើសិនជា play វាអាចរៀននឹងវែងជាងនឹងទៀតណាអូខេហើយតនេះគឺយើងអាចបើកវាអូតូបងប្អូនគ្នាបាទគឺបើកវាអូតូទៅគឺវានឹងលោតអូតូម៉ាទិកតែម្ដងបងប្អូនគ្នាបាទចប់នៅវីដេអូមួយវាលោតចូលវីដេអូមួយចប់នៅវីដេអូមួយវាលោតចូលវីដេអូមួយណាអូខេអញ្ចឹងមកដល់ត្រង់ចំណុចកន្លែងនេះបាទកន្លែងនេះគឺជាចំនួនទឹកប្រាក់របស់យើងបងប្អូនគ្នាបាទគឺជាកន្លែងសម្រាប់នៅក្នុងការដកលុយណានេះគឺជាចំនួនទឹកប្រាក់ដែលយើងសម្រាប់ក្នុងការដកលុយអាចធ្វើការដកលុយបានបងប្អូនគ្នាបាននៅត្រង់ចំណុចនេះអញ្ចឹងនៅពេលដែលយើងមានលុយ$1ឬក៏ចាប់ពី$5 $10ឡើងទៅបាទ$10ឡើងទៅគឺយើងអាចធ្វើការដកជាមួយវាបានតាមរយៈគណនី AVA ឬក៏វិញណាបងប្អូនគ្នាបាទហើយសម្រាប់នៅត្រង់ចំណុចនេះគឺជាចំណុចនៅក្នុង deposit ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនមិនចាំបាច់ធ្វើការ deposit ទេបាទបើសិនជាបងប្អូនចង់ធ្វើការ deposit បងប្អូនគាត់ទៅចុចទៅលើពាក្យថា deposit ទៅបងប្អូននឹងមាន QR code បាទ QR code ហ្នឹងបងប្អូនគ្រាន់តែយក AVA ឬក៏ Win scan មកគឺវានឹង load ចូល We4U តែម្ដងបាទអូខេអញ្ចឹងមកដល់កន្លែង pay out កន្លែង pay out នេះគឺយើងអត់ទាន់មានទេបងប្អូនគ្នាបាទក្នុងការវាចេញបាទ history ក៏យើងអត់ទាន់មានដែរសម្រាប់ក្នុងការដកបាទអញ្ចឹងកន្លែង payment នេះបាទកន្លែង payment នេះគឺជាកន្លែងដែលធ្វើការបំពេញនៅកុង AVA របស់យើងឬក៏គណនី Win របស់យើងណាបងប្អូនគ្នាត្រង់ចំណុចនេះបាទអញ្ចឹងនៅត្រង់ចំណុចនេះគឺយើងធ្វើការ select នៅ Win ឬក៏ AVA មកដល់ខាងក្រោមនេះគឺជាឈ្មោះរបស់គណនីរបស់យើងបាទមកដល់ត្រង់ចំណុចនេះគឺជា account number
account number គឺជាលេខគណនីរបស់យើងដែលជាលេខគណនី AVA ឬក៏គណនីវិញណាបងប្អូនគ្នាបាទបន្ទាប់ពីយើងបានទៅការដាក់រួចរាល់ហើយយើងចុចទៅលើពាក្យថា sell ណាបងប្អូនគ្នាបាទអញ្ចឹងដោយសារតែខ្ញុំអត់ sell ទេបាទបងប្អូនគ្នាបាទខ្ញុំថយមកក្រោយវិញបាទអូខេអញ្ចឹងខ្ញុំធ្វើការបង្ហាញត្រង់ចំណុចនេះទៀតបាទត្រង់ចំណុចកន្លែងនេះគឺជាចំណុចដែលយើងធ្វើការដាក់ promote ដូចជាបងប្អូនមាន view អញ្ចឹងដូចបងប្អូនចង់ promote នៅវីដេអូមួយបាទអញ្ចឹងដូចបងប្អូនចូលទៅកាន់ channel មួយមកបាទដូចឧទាហរណ៍ខ្ញុំចង់ធ្វើការ promote នៅវីដេអូរបស់ខ្ញុំបាទខ្ញុំចង់ធ្វើការ promote នៅវីដេអូមួយនេះបាទអញ្ចឹងខ្ញុំធ្វើការ promote នៅវីដេអូមួយនេះខ្ញុំគ្រាន់តែចូលមកខ្ញុំយកពាក្យថា copy ណាបងប្អូនគ្នាបាទចូលយកពាក្យថា share បន្តមកទៀតខ្ញុំយកពាក្យថា copy បាទអញ្ចឹងខ្ញុំចូលទៅកាន់ We4U វិញខ្ញុំចង់ promote បងប្អូនគ្រាន់តែចុចទៅលើនេះកន្លែងបាទកន្លែងនេះបាទកន្លែងសញ្ញាលេខបូកនេះមកបាទកន្លែងលេខបូកនេះគឺបាទយើងដាក់ហើយបាទនេះគឺជា link របស់យើងបាទយើងរៀបដៃរបស់យើងស្កតផាជាប់ត្រង់ចំណុចនេះហើយយកពាក្យថាផាបន្តមកទៀតយើងយកពាក្យថា check បាទអញ្ចឹងគឺវានឹង check ចេញមកបាទបងប្អូនគ្នាបាទអញ្ចឹងនេះគេដាក់ប្រាប់យើងហើយសម្រាប់ក្នុងការ promote view គឺ60ក្នុង1នាទីគឺយើងត្រូវការចំណាយចំនួន600កាក់ណាបងប្អូនគ្នាបាទចំនួន600 star ណាត្រង់ចំណុចនេះណាក្នុងការចំណាយសរុប10 view ណាបងប្អូនគ្នាបាទតែបើសិនជាយើងចង់ promote លក្ខណៈ subscribe វិញក្នុង10 subscribe ក្នុង600ក្នុង60 second ហ្នឹងគឺស្មើទៅនឹង1នាទីគឺយើងត្រូវចំណាយ star រហូតដល់ 5400 star ណាបងប្អូនគ្នាបាទអញ្ចឹងការចំណាយទៅលើ subscribe គឺវាច្រើនជាងក្នុងការចំណាយ view ណាអូខេអញ្ចឹងខ្ញុំធ្វើការដាក់ទៅលើ view បាទដាក់ទៅលើ view ហើយខ្ញុំដាក់ចំនួននាទីគឺខ្ញុំដាក់60ហ្នឹងហើយបាទហើយអានេះគឺខ្ញុំដាក់ចំនួន30គឺកាត់អស់1800ណាអូខេអញ្ចឹងខ្ញុំយកពាក្យថាដានបើសិនជាខ្ញុំចង់ promote ណាអូខេអញ្ចឹងខ្ញុំយកពាក្យថាដានអញ្ចឹងខ្ញុំដាក់ promote ឲ្យបងប្អូនឃើញតែម្ដងបាទអញ្ចឹងធ្វើការរងចាំបងប្អូនគ្នាបាទរងចាំក្នុងការ approve ក្នុងការ promote view របស់យើងណាអូខេនេះបងប្អូនឃើញទេគឺវា load ដាក់ត្រង់ចំណុចបាទអញ្ចឹងវាកំពុងតែនេះ increase បាទអញ្ចឹងវាកំពុងតែក្នុងការ check ណាបងប្អូនគ្នាបាទរៀបចំ view របស់យើងក្នុងការ promote អញ្ចឹងនៅក្នុងapp នេះគឺវាល្អសម្រាប់បងប្អូនដែលគាត់ចង់ស្វែងរក view ហើយនឹងបងប្អូនសម្រាប់នៅក្នុងការរកលុយបន្ថែមណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនរក sub ក៏បានរក view ក៏បានណាបងប្អូនគ្នាបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចបាទកន្លែង We4U បាទត្រង់ចំណុចនេះគឺជាកន្លែង upgrade account ទេបាទបងប្អូនមិនចាំបាច់ធ្វើការ upgrade ក៏បានដែរបងប្អូនគ្នាបាទក្នុងការ upgrade នេះគឺ lifetime ក្នុងមួយថ្ងៃគឺយើងអាចធ្វើការរកបានពី7សេនណាបងប្អូនគ្នាបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុច referral នេះ referral គឺជាកន្លែងដែលខ្ញុំបានធ្វើការបង្ហាញនៅខាងដើមនៃវីដេអូបាទបងប្អូនបានឃើញហើយអញ្ចឹងបងប្អូនដើម្បីទទួលបាននៅ500 star បងប្អូនធ្វើការដាក់នៅលេខកូដរបស់ខ្ញុំនៅដែលខ្ញុំបានធ្វើការបង្ហាញនៅលើអេក្រង់ហ្នឹងឬក៏នៅខាងក្រោមនៅ description បងប្អូននឹងទទួលបាន500 star free ណាបងប្អូនគ្នាបាទ5000 star free បើសិនជាបងប្អូនមិនដាក់ក៏បានដែរតែបងប្អូនអាចខាតណាបងប្អូនអាចខាតជាមួយនឹង500 star 5000 star នេះបើសិនជាបងប្អូនដាក់នៅលេខកូដ line នាំរបស់ខ្ញុំគឺបងប្អូននឹងទទួលចំណេញ5000 star នេះណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងមកមើលត្រង់ចំណុចនេះទៀតបាទកន្លែង open box នេះអញ្ចឹងអានេះគឺជាកន្លែងនៅក្នុងការបើកណាអញ្ចឹងខ្ញុំមិន recommend ឲ្យបងប្អូនធ្វើការចុចទេបើសិនជាបងប្អូនចុចនៅត្រង់ចំណុចនេះគឺវានឹងកាត់ star បងប្អូនគឺ500ណាត្រង់ចំណុចនេះគឺ free តែវាឲ្យយើងធ្វើការមើលនៅវីដេអូបងប្អូនទាំងគ្នាអញ្ចឹងឲ្យតនៅត្រង់ចំណុចនេះណាបើសិនជាបងប្អូនចុចទៅលើត្រង់ចំណុច line star នេះបាទ500 star អញ្ចឹងវានឹងកាត់ star របស់យើងណាបងប្អូនគ្នាបាទគឺឲ្យការចាប់វាក៏វាមិនសូវជាល្អប្រហែលដែរអញ្ចឹងបងប្អូនមិនចាំបាច់ទៅការបើកនោះទេបាទអញ្ចឹងខ្ញុំមិន recommend ឲ្យបងប្អូនធ្វើការលេងជាមួយនឹងការចាប់នោះទេបាទអូខេអញ្ចឹងនៅក្នុងនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនគ្នាបាទបើសិនជាបងប្អូនមិនយល់ត្រង់ចំណុចណាទៀតបងប្អូនអាចចូលទៅកាន់ក្រុម Telegram នៅខាងក្រោម description ណាបងប្អូនអាចសាកសួរព័ត៌មានបន្ថែមពាក់ព័ន្ធទៅនឹងការរកប្រាក់ជាមួយ We4U ហើយនឹងការរក subscribe ជាមួយនឹង We4U ឬក៏ការរក view ជាមួយនឹង We4U ណាបងប្អូនអាចងាកមកមើលបានជាមួយទៅនឹងកម្មវិធីខ្មែររបស់យើងណាបងប្អូនគ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ